ឆ្លងកាត់បទពិសោធន៍ជីវិតច្រើនអ្នកនឹងយល់ហើយថាមនុស្សយើងគឺនៅតែត្រូវពឹងផ្អែកលើខ្លួនឯងគ្មានអ្នកណាម្នាក់តាមជួយអ្នករហូតនោះទេហើយក៏គ្មានអ្នកណាម្នាក់តាមកំដរអ្នករហូតនោះដែរជីវិតមនុស្សក្នុងលោកល្អនិងអាក្រក់គឺត្រូវដើរដោយខ្លួនឯងហត់នឿយនិងសុខស្រួលគឺត្រូវទទួលខ្លួនឯងមនុស្សគ្រប់រូបសុទ្ធតែមានទុក្ខដែលមិនអាចនិយាយបានដូចគ្នាមនុស្សគ្រប់រូបសុទ្ធតែមានទឹកភ្នែកសម្ងាត់រៀងៗខ្លួនការជួបជុំគង់មានពេលបែកមិត្តភ័ក្តិគង់មានពេលរវល់ការឈឺចាប់ផ្លូវចិត្តមិនចាំបាច់និយាយប្រាប់អ្នកដទៃពេលដួលគ្មានមនុស្សជួយលើកត្រូវងើបឈរដោយខ្លួនឯងពេលគ្មានមនុស្សជួយអ្នកត្រូវខិតខំប្រឹងប្រែងដោយខ្លួនឯងមនុស្សដែលមិនយល់ពីអ្នកចេះតែសើចចំអកឲ្យអ្នកមិនមានបទពិសោធន៍ដូចគ្នាគេមិនអាចយល់ពីទុកព្រួយរបស់អ្នកទេជឿជាក់លើខ្លួនឯងឲ្យតែអ្នកក្លាហានគ្រប់គ្រាន់គ្មានការលំបាកណាដែលទ្រាំមិនបាននោះទេចងចាំនៅពាក្យមួយប្រយោគនេះក្រោយភ្លៀងមេឃស្រឡះ